នេះនៅដងស្ទឹងមួយនៅចិត្តក្រុងដែរណាក្បែរក្រុងខ្ញុំនៅនេះហើយដីនេះជាទូទៅយើងអ្នកមានគេ donate ណាគេឧបត្ថម្ភដល់ city គេឲ្យទៅ city ពួកមីងមីងនៅស្រុកនេះជួនកាលដូចថាអ្នកចាស់ពីមុនអញ្ចឹងគាត់មានលុយច្រើនអញ្ចឹងអ្នកមានអីចឹងដល់មានលុយទៅកូនក្មេងក្រោយៗវាអត់យកទេឲ្យវាអត់យកដល់វាអត់យកវាគេដាក់ទៅ city ដាក់ឲ្យទៅសាលាក្រុង គេបរិច្ចាគឲ្យសាលាក្រុងហើយសាលាក្រុងគេធ្វើជាសួនច្បារធ្វើជាសួនធំធំដាំដើមឈើឲ្យពេញឯងគេឃើញច្រើនដែរទាំងគ្រប់កន្លែងដែរព្រោះឯនៅនេះគេច្រើនទៅដីនៅជាប់ក្រុងហ្នឹងដីខ្លះធំធំនៅតាម farm ហ្នឹងមានអ្នកខ្លះមានអ្នកមានគេនៅតាម farm នៅតាមអីហៅអីទៅយើងនៅតាមកសិដ្ឋាននៅតាមដោយកសិករនៅយើងអញ្ចឹងប៉ុន្តែដីគេធំធំដល់ដីធំធំទៅជួនកាលទៅ ក្មេងៗជំនាន់ក្រោយវាអត់ចង់បានដីម៉ែឪវាទេព្រោះអីនៅស្រុកនេះជាទូទៅក្មេងៗវាគិតថាអ្វីដែលវាបានដោយវាខំប្រឹងប្រែងអាហ្នឹងបានវាយកបើថាគេឲ្យអីចឹងដូចថាវាក្នុងនាមមនុស្សដែរគេឲ្យស្រួលពេកវាដូចវាអត់ចង់បានវាគិតខុសពីទម្លាប់អ្នកស្រុកយើងក្មេងៗនៅយើងឃើញនៅស្រុកយើងឆ្លោះគ្នារឿងដីធ្លីប្តឹងផ្ដាល់គ្នាយកគេមរតកម៉ែឪណាបងប្អូនឆ្លោះគ្នា ចៅឆ្លោះគ្នាយកមកដកយាយជួនកាលទៅម៉ែមិនទាន់នឹងទៅណាឪមិនទាន់ទៅណាកូននឹងប្តឹងយកបើម៉ែឪពេញរឿងពេញតែកន្លែងហ្នឹងមិនដឹងថាជាម៉េចនោះនឹកគិតអីក៏ហើយសង្គមយើងគេបរៀនមនុស្សឲ្យម៉េចហេតុអីបានពួកគាត់នឹងទៅជាគិតអញ្ចឹងណាអ្នកស្រុកអ្នកភូមិក៏មានរឿងពេញបណ្ដោយឃើញខេត្តកំពតខេត្តណាណាហ្នឹងស្វាយខេត្តកំពតឃើញដោះស្រាយតែរឿងហ្នឹងចប់មកហើយពីដើមនៅណាពោធិ៍សាត់អីចឹង ហើយក្រោយមកទៀតខេត្តដតីហ្នឹងក៏តែមានដូចគ្នាដែរបើគ្រាន់តែខេត្តដតីគេអត់ដោះស្រាយរឿងវាមិនមានគ្រប់រឿងឆ្លោះគ្នាតែរឿងដីធ្លីរឿងប្តឹងយករបស់ម៉ែឪបងប្អូនឯងមរតកដល់យូរទៅបងប្អូនលែងស្គាល់បងប្អូនញាតិមិត្តលែងស្គាល់ញាតិមិត្តហើយចង់បានរបស់វិញទៅប្តឹងគ្នាយកនៅស្រុកនេះគេអត់ជាទូទៅអត់មានរឿងហ្នឹងទេដូចមិនមានអ្នកច្បាប់រឿងហ្នឹងក៏មិនដឹង ដូចគេអត់ដែលអំពូលទុករឿងហ្នឹងណាគេនេះដីធំយើងមើលទៅក្រោយនេះ ក្រោយនេះប៉ុណ្ណឹងនេះកន្លែងក្នុងហ្នឹងដើរបានខ្ញុំធ្លាប់ដើរខែក្តៅខ្ញុំដើរប្រហែល1ម៉ោងជាងដើរទៅក្នុងធំអញ្ចឹងយើងដើរមើលឈ្មោះគេដាក់ឲ្យអញ្ចឹងគេធ្វើស្ពានទៅអីអញ្ចឹងគេដាក់ឈ្មោះអ្នកណា donate អីអ្នកណាធ្វើអីអ្នកណាធ្វើអីអញ្ចឹងគេសេអសនៅហ្នឹងធំធំនេះផ្លាកដាក់នៅតាមហ្នឹងហើយអញ្ចឹងយើងឃើញជាចំណេះដឹងមួយដែរយើងមើលហេតុអីបានមនុស្សដូចគ្នាគិតខុសគ្នាស្រុកយើងស្រុកគេកុំនិយាយរឿងត្រជាក់រឿងក្តៅរឿងអាកាសធាតុនិយាយពីរឿងខួរក្បាលមនុស្សណា មនុស្សខួរក្បាល1គីឡូទុំប្រហែល2ខាំដូចគ្នាអ្នកដឹកនាំមានដូចគ្នាសាលារៀនមានដូចគ្នាអប់រំមានដូចគ្នាហើយតែមកគេគិតមិនដូចយើងគេគិតឲ្យស្រុកគេនឹងវាទៅមុខហើយកន្លែងខ្លះគេគិតបរិច្ចាគសម្រាប់មនុស្សជាតិគេគិតប្រយោជន៍ដល់មនុស្សទូទៅគេគិតប្រយោជន៍ដល់អ្នកជំនាន់ក្រោយគេគិតប្រយោជន៍ដល់អនាគតជាតិគេរាប់រយឆ្នាំទៅមុខទៀត ហើយយើងគិតធ្វើម៉េចឲ្យតែអញបានអស់អីអស់ទៅអញត្រូវយកភ្នំយកភ្នំអញត្រូវដីប្រជាជននៅនឹងស្រាប់អញត្រូវដេញចេញដេញចេញធ្វើម៉េចឲ្យទៅយួនឲ្យទៅក្រុមហ៊ុនចិនឲ្យទៅក្រុមហ៊ុនណាមួយដែលឲ្យលុយអញច្រើនអញដេញចេញហើយថ្នាក់លើធ្វើមិនឃើញស្វាយខេតអីដេញអញ្ចឹងអត់ឃើញព្រោះអីគាត់ថាហ្នឹងឲ្យលុយអញដែរបើស្វាយខេតរលុយអញដែរទេអញ្ចឹងធ្វើមិនដឹងធ្វើមិនលឺអញ្ចឹងទៅគាត់ថារឿងមែនតែនធំដុំជួនកាលចោតស្វាយខេតមួយអញ្ចឹងដកពីនេះទៅដាក់នោះវិញដដែលអញ្ចឹងទៅដូចលេងបឡុកបឡដូចលេងប៉ាហ៊ីអញ្ចឹងហ៎អាណាភ្នែកកូនលះដៃមេលះភ្នែកមេលះដៃកូនលះភ្នែកមើលអាណាស៊ីបានអាហ្នឹងស៊ីអាណាស៊ីមិនបានចាប់ឯងមួយចាប់ពីនេះទៅដាក់នោះចាប់ពីនោះដាក់នោះចាប់មន្ទូលែងឯងវិញអស់ដូចពួកអុកញ៉ាពួកអីយកនេះយកនោះចៃលុយបោកលុយគេរាប់លានរាប់អីហ្នឹងចាប់នេះដាក់នោះចាប់នោះដាក់នោះអីបងប្អូនខ្មែរដែលយើងមើលអាហ្នឹងមេលះដៃកូនលះភ្នែកហើយនៅនេះដូចវាអត់មានអារឿងហ្នឹងដូចមិនមាន ដូចបងប្អូនណាដឹងជួយប្រាប់ផងឲ្យលោថាមាននេះវាច្រើនប៉ុណ្ណាអីខ្ញុំស្ដាប់ព័ត៌មានតែញឹកដែរមើលព័ត៌មានសឹងរាល់ថ្ងៃដែរទៅទៅធ្វើការវិញមើលព័ត៌មានគេបន្តិចអីចឹងទៅប៉ុន្តែវាអត់សូវលឺអត់លឺរឿងហ្នឹងលឺអារឿងមរតកឲ្យមានខ្លះជួនកាលទៅកូនអត់មើលម៉ែឪអញ្ចឹងម៉ែឪគាត់អត់ចូលចិត្តជួនកាលអត់អោយកូនញ៉ៃឲ្យឆ្កែឲ្យឆ្មាអាហ្នឹងជួនកាលមានទៀត ឆ្មាឆ្កែក្នុងមួយគាត់រហូតហ៎កូនដែលបំហើគាត់ មានរឿងអញ្ចឹងហ្នឹងហើយមើលលេងហើយយើងអូមើលលេងលេងហើយយល់ដឹងខ្លះខ្លះនិយាយពីនេះពីនោះហើយយើងបានដឹងខ្លះផងកុំឲ្យមើលអត់ប្រយោជន៍ពេក។